ឡូពូម៉ានៅណាហ្នឹងឡូគូម៉ាឯនៅណាឡូពូម៉ានៅណាគ្នានឹងគ្នានឹងម្ដុំអឺគ្នាចង់ឲ្យឯងស្គាល់សង្សារគ្នាម្នាក់ហ្នឹងណាឡូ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 